ំមិញបើខំវាប្រលេងកទុយធ្លាក់លើអង្គធ្វើក្រោយមិញតាណាចាប់តឿនមិនចូលពុះពីឯងកុំមកលើតាមធ្វើបាទបាទមិនដែរមិនអញ្ចឹងត្រីតើI'm going to go to the hospital.
Thank you.
Ya tano
ដល់វាហើយគេកោគេកោមកអំដែរfrom